1 បាទ ហើយក៏មានមតិបងប្អូនយើងនៅតាមបណ្ដាញសង្គម គាត់បានចូលរួមខមមិនបោះឆ្នោត គាត់យកជំរើសនេះ យកជំរើសនេះ បាទ ទៅតាមអ្វីដែលគាត់ថាស្រឡាញ់ទៅ បាទ មាន A មាន C មាន B បាទ បងប្អូនខ្លះក៏ចង់បាន B បងប្អូនខ្លះក៏ចង់បិច បាទ ងាកទៅមើលរូបរាងទាំង3ដែលបងប្អូនកំពុងតែឃើញអញ្ចឹង បងប្អូនគិតថាតើ model មួយណា បាទ អាចជាផ្លូវការសម្រាប់ខែ9នេះ? បើយើងរាប់ជាថ្ងៃ យើងថាអឺ100ថ្ងៃទៀតចុះ បាទ ខ្ទង់100ថ្ងៃទៀតគឺចេញជាផ្លូវការហើយ បាទ អញ្ចឹងបងប្អូនអាចបោះឆ្នោត បាទ រើសយកត្រួសត្រាសទៅ នៅពេលដែលក្រុមហ៊ុនគាត់ឃើញការគ្រប់គ្រង model មួយណា តែមួយណាម៉ូតមួយណាច្រើនជាង បាទ គាត់នឹងធ្វើការផ្ដល់អត្ថភាពជ្រើសយកម៉ូតមួយហ្នឹងជាគំរូ ដើម្បីធ្វើការលក់ទៅកាន់ពុកម៉ែបងប្អូនតែម្ដង។ អញ្ចឹងការទស្សនាបងប្អូន ក៏ដូចជាការ comment បោះឆ្នោតគ្រប់គ្រងបងប្អូនហ្នឹង គឺមិនខកបំណងទេ បាទ ហើយបងប្អូនចង់បាន band បងប្អូនទៅសេបន្ថែមមកម៉ូតនេះ A B C band បងប្អូនចង់បានបិចបិច ឬក៏បងប្អូនចង់បានកម្លាំងលើស បាទ 125 អាច135 ឬក៏យ៉ាងណា បងប្អូនអាចធ្វើការ បាទ បោះឆ្នោត comment ខាងក្រោម។ អញ្ចឹង comment ការគ្រប់គ្រងបងប្អូនទាំងអស់ហ្នឹង ខ្ញុំនឹងយកទៅ បាទ ផ្ញើជូនក្រុមហ៊ុន Honda NGX តែម្ដង ដើម្បីឲ្យគាត់ធ្វើការ បាទ យកមតិបងប្អូនហ្នឹងទៅពិចារណា។ អញ្ចឹងបងប្អូនអរគ្នារងចាំ បាទ ធ្វើការ comment បោះឆ្នោតរបស់គ្នា ហើយខែ9នេះយើងនឹងបានចេញជាផ្លូវការហើយ បាទ។